សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការវល់ត្រឡប់មកវិញជាមួយនឹង Channel YouTube របស់ខ្ញុំដែលមានឈ្មោះថា CMK អញ្ចឹងបងប្អូនអត់អ្នកតំបានធ្វើការ Subscribe ទេអាចចូលមក Subscribe បានឬមកក៏ Facebook Page របស់ខ្ញុំដែលមានឈ្មោះថា CMK ដែលមានអក្សរខ្មែរនៅខាងមុខផងដែរអញ្ចឹងនឹងឥឡូវនេះគឺយើងនឹងធ្វើការស្វែងរកម៉ោងដើម្បីសាកសងសម្រាប់ឲ្យយើងធ្វើការ Upload ទៅកាន់ Channel របស់យើងឲ្យមានការទស្សនាបានច្រើនតើមកមួយណាដែលសាកសងបំផុត ជាទូទៅសម្រាប់ម៉ោងនេះខ្ញុំគិតថានៅដល់ពហែលជាអាចនឹងចូលទៅកាន់ Google ដើម្បីធ្វើការ search របៀបថា best time សម្រាប់ឲ្យយើង upload video YouTube តែម៉ោងទាំងអស់នេះមិនមែនជាម៉ោងសម្រាប់ channel នេះនរឯងទេម៉ោងទាំងអស់នេះគឺគ្រាន់តែជាម៉ោងដែលគេធ្វើ analyze គេធ្វើការវាយតម្លៃជាទូទៅនៅលើ channel YouTube ផ្សេងផ្សេងស្របទាំងអស់តែបំណងវាមិនមែនជារបស់ដែលស័ក្តិសមសម្រាប់ channel របស់យើងទេ អញ្ចឹងនៅឥឡូវខ្ញុំនឹងបង្ហាញរាល់ពីរបៀបនៅក្នុងការស្វែងរកម៉ោងដើម្បីសាកសមឲ្យយើងធ្វើការអាប់ឡូតវីដេអូរបស់យើងចូលទៅកាន់ Channel YouTube <coughs> របស់យើងខ្ញុំគិតថាប្រហែលជាអាចនឹងមានបងប្អូនខ្លះមួយចំនួនដែលគាត់បានដឹងហើយគាត់ចេញធ្វើ YouTube view ឬមកមើលបងប្អូនខ្លះដែលគាត់មិនទាន់បានដឹងអញ្ចឹងសម្រាប់អ្នកដែលគាត់មិនទាន់បានដឹងគាត់មិនអាចមើលវីដេអូមួយនេះខ្ញុំបានហើយខ្ញុំ mong ធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៅក្នុងការស្វែងរកម៉ោងសម្រាប់ channel youtube របស់យើងដែលសាកសមមួយអាចយើងធ្វើការ upload video យើងគួរ upload មោងប្រហែលទើបល្អសម្រាប់ channel របស់យើងហើយមួយវិញទៀតនៅក្នុង video ដែលខ្ញុំធ្វើនេះគឺខ្ញុំនឹងជួយចែកដែល free អ្នកអាចបើនៅដល់ពេលបានមើល video ទៅត្រូវមួយមេរៀនពី youtube អ្នកអាចជម្រើនៅក្នុងក្រុមចំណុច playlist របស់ខ្ញុំដែលនៅក្នុងកន្លែង YouTube នេះ YouTube ញ៉ាំធូរអាន6វីដេអូហើយអញ្ចឹងខ្ញុំនឹងជួយខ្ញុំគ្រីបអាប់ដេតជូនអ្នកដល់នេះបន្តទៀតហើយអ្នកដល់គាត់ចង់មើលរបៀប Secret Tip ក៏ដូចជាមានដែរសម្ងាត់សម្ងាត់តទៅនឹង YouTube ឬមក Facebook បន្ថែមទៀតអ្នកដល់នេះអាចទៅសំផតខ្ញុំដែលខ្លាចជា1 1.99ដុល្លារแน่นอนនឹងអាចមើល content របស់ខ្ញុំផុសនៅក្នុង subscriber hub បានដែលតាក់តងជាមួយនឹងវីដេអូផ្សេងៗដែលខ្ញុំបានធ្វើពីការរកចំណោទទៅលើ YouTube បើសិនជាទីជ្រៅដែលខ្ញុំបានធ្វើនៅក្នុងនេះសិតតែវីដេអូដែលជាគ្រោះសៀវក៏ដូចជាវីដេអូសាមញ្ញៗដែលជានិយាយពីការដោះស្រាយទៅលើបញ្ហាសាមញ្ញៗរបស់ Facebook ក៏ដូចជាមេរៀនសាមញ្ញៗរបស់ Facebook ប៉ុន្តែរហូតវីដេអូដែលខ្ញុំបានធ្វើគឺនៅត្រូវតែ not ចំណាំមួយថាខ្ញុំធ្វើវីដេអូទាំងអស់គឺសិតតែត្រូវតាមគោលការណ៍ទាំងអស់ខ្ញុំមិនធ្វើធរណចំមិចណាមួយដែលខុសនឹងគោលការណ៍ដែលគេបានចែងឬមក Community Standard របស់ YouTube ឬមក Facebook ទេ អញ្ចឹងបើអ្នកដែលគាត់ចង់របើកាត់គាត់អាចទៅរកផ្សេងបានតែបើអ្នកទាំងអស់នេះចង់លេងផ្លូវធំអ្នកទាំងអស់នេះគោរពតាមការណែនាំរបស់គេអ្នកទាំងអស់នេះអាចមកតបន្តការតាមដានជាមួយនឹងខ្ញុំបានដោយសារតែខ្ញុំកំពុងតែជាមសិក្សាបន្ថែមពីចំណុចទាំងនោះឲ្យកាន់តែច្បាស់ហើយខ្ញុំយកមកចែកម្លែកกันទៅកាន់អ្នកទាំងអស់នេះហើយរង់ចាំវីដេអូមួយដែរខ្ញុំបានបញ្ចេញគឺខ្ញុំធ្វើវីដេអូខ្ញុំសែងតែរ िसो ឲ្យច្បាស់មុននឹងខ្ញុំបង្ហាញជូនអ្នកទាំងអស់នេះ ចាំឲ្យខាត់ទៅ YouTube សួរថាតើយើងអាចស្វែងរកម៉ោងដែលស័ក្តិសមសម្រាប់ Channel YouTube របស់យើងនៅធនកន្លែងណានេះគឺជា Channel របស់យើងនៅនរគាត់ទៅចុចទៅកាន់ Channel របស់អ្នកនរទាំងអស់គ្នាហើយញ៉ាំចូលកន្លែង YouTube Studio នេះចូលទៅកាន់ YouTube Studio ហើយនេះគឺជាចំណុច Home របស់ខ្ញុំដែលបង្ហាញអំពី Video គាត់ដូចជាចំនួន Subscriber របស់ខ្ញុំគេដូចជាទឹកលុយតែខ្ញុំអាចរកបានអស់សប្ដាហ៍វាមិនច្រើនទេអឺខ្ញុំអាចនិយាយបានថាប្រាក់ចំណូលដែលខ្ញុំបានពី YouTube Nick ជាមួយនឹងប្រាក់ចំណូលដែលខ្ញុំបានពី support to hub ដែលម្នាក់199នៅក្នុងមួយខែនេះគឺខ្ញុំធ្វើសម្រាប់ charity នៅពេលណាដែលខ្ញុំអោ Facebook ទៅខ្ញុំឃើញអ្នកណាគេដែលកំពុងទៅប្រកខ្ញុំតែងតែបាញ់ពីពួកគាត់50រៀល100ឬមួយក៏20 10រៀលចឹងទៅអឺព្រោះរបស់ទាំងអស់នេះគឺខ្ញុំធ្វើដើម្បីជា charity អញ្ចឹងខ្ញុំចែកលេខចំណេះដងជូនអ្នកនរនេះក៏អាចក្រេបបានចំណេះដងពីខ្ញុំហើយអ្នកនរនេះក៏អាចបានប៉ុនពីពួកលុយទាំងអស់ហ្នឹងគឺយើងយកតែធ្វើប៉ុនយ៉ា ហើយខ្ញុំមានប្រាក់ចំណូលខ្ញុំផ្សេងទៀតអត់ចឹងអត់អត់អីទេសម្រាប់ខ្ញុំ fan ចាក់ចំណូលទាំងអស់នេះវាយើងតិចស្រាប់អញ្ចឹងក៏យើងយកវាទៅធ្វើប៉ុនតាមដោះឬមកយកយើង convert ជា event ផ្សេងផ្សេងដើម្បី upgrade ទៅលើ performance របស់យើងបន្ថែមទៀតចឹងទៅអូខេអញ្ចឹងនេះគឺ YouTube Studio របស់យើងហើយយើងចូលមកកាន់កន្លែង analytics កន្លែង analytics នេះគឺជាកន្លែងបង្ហាញ the overview to everything ដែលមានតាក់ទងជាមួយឆាណែលយើងនិយាយរំទិះការដាក់ចំណាយជាច្រើនដែលតាក់ទងជាមួយនឹងឆាណែលរបស់យើងហើយកាលនេះគឺជាកាលនេះដែល partnership ជាច្រើនដែលគាត់ចង់បានពីប្រធាននៅពេលដែលគាត់ sponsor យើងគឺគាត់ចង់មើលរបស់ទាំងអស់នោះនៅពេលដែលយើងធ្វើបាន1ខែ2ខែឬមក1ត្រឹកពីត្រឹកហៅចឹងដែរអញ្ចឹងនៅក្នុងវីដេអូមួយនេះសម្រាប់ឆាណែលអនឡាយតិចនេះខ្ញុំចង់ជិវីដេអូមួយសម្រាប់ support ខ្លួនផ្សេងដែលខ្ញុំនិយាយពីមុខនេះតែមានរបស់ ចំណសម្រាប់ម៉ោងដែលចូលទៅកម្មកន្លែង Odin ហើយអ្នកណាអស់មកខាងក្រោមចលៃនេះគឺជាកលែងដែលបជាពីម៉ោងដែលស័កសមសម្រាប់ Channel YouTube របស់យើងនៅក្នុងថ្ងៃណានៅក្នុងម៉ោងប្រមាណទិប Subscriber របស់យើងគាត់មើលច្រើនបំផុតហើយគាត់កំពុងតែបើកជាមួយនឹង YouTube ច្រើនបំផុតអញ្ចឹងយើងអាចអស់ទៀងទៅលើ Viewers របស់យើងតាមរយៈការសង្កេតទៅលើម៉ោងក៏ដូចជាងាយដែលមាននៅលើទាំងអស់នោះណា ចំណុចដែលដុតជាងគេនេះគឺចំណុចដែលគេនិយាយប្រាប់ថាអុកទីហរកន្លែងនេះគឺ month 12ថ្ងៃត្រង់ថ្ងៃចុងអាទិត្យអញ្ចឹងនៅក្នុងអាទិត្យហ្នឹងតើម៉ោងប្រមាណដែលមានអ្នកមើលច្រានបំផុតមាន month 12ហ្នឹងឯងហើយពេលល្ងាចគឺមានម៉ោង6ល្ងាចដោយឆានែលរបស់ខ្ញុំពីច្រិនគឺម៉ោង6ល្ងាចគឺមានអ្នកមើលច្រានចាប់ពីម៉ោង6ម៉ោង7ម៉ោង8ជាដើមគឺមានអ្នកមើលច្រាន3ម៉ោងហ្នឹងហើយនឹងពេលថ្ងៃត្រង់ចា៎ អត់ទាំងងាទេតើបើសម្រាប់ថ្ងៃថ្ងៃច័ន្ទដោយសារថ្ងៃគេរៀនគឺអត់ស្អីមានដាក់មើលច្រើនទេទូបីថ្ងៃច្រើនតដល់ល្ងាចម៉ោង7ទៅគឺមានដាក់មើលច្រើនហើយយាវាតដល់រហូតដល់ថ្ងៃសៅរ៍តដល់ថ្ងៃអាទិត្យម៉ោង12បានមានគេមើលច្រើនអញ្ចឹងយើងអាចអាប់ឡូតវីដេអូមុន1ម៉ោងទៅឲ្យរបៀបយើង public ឥឡូវមានដាក់មើលមុន2ដប់ច្រើនណាអញ្ចឹងយើង public មុន1ម៉ោងឬ2ម៉ោងយើងអាច public មក 9ផឹកឬមកម្ង10ផឹកអីចឹងទៅឬមកម្ង11ផឹកអីចឹងទៅបើយើងចោលហាមមើលពេលល្ងាចយើងផាប់ប្រលិករបស់ខ្ញុំមក6ទៅអីចឹងខ្ញុំអាប់ឡូតមក4ទៅមកម្ង5អីចឹងទៅយើងផាប់ប្រលិកស្ទងប៉ុនប៉ុណ្ណឹងទៅគឺអឺធ្វើឲ្យអូឌីអិនរបស់យើងគាត់នឹងអាសាឃើញយើងហើយគាត់នឹងមិនងាយអឺបាត់បងអឺ notification ឬមួយក៏បាត់បងយើងចេញពីលីសដែលមាននៅក្នុងអឺ fit របស់ពួកគាត់អីចឹងទៅពេលដែលយើងអាប់ឡូតវីដេអូទៅវាមិនងាយឲ្យពួកគាត់ រំលងជាមួយនឹង view របស់យើងណាហើយ YouTube គឺស្រួលអ្នកនរអាចចង់បាន view ច្រើនអ្នកនរគ្នាអឺឈៀមធ្វើ video ឲ្យបានកាន់តែច្រើនគឺយើងកាន់តែរីកកាន់តែខ្លាំងមករយៈនេះដល់សារតែញុំមកសូវបានធ្វើ video ໄວធ្វើឲ្យ view ញុំរៀងធ្លាក់ដែរធ្វើឲ្យ subscriber ញុំក៏រៀងនេះផងឥឡូវ Facebook ក៏ទាញទៅខ្លាំងដែរដល់ឥឡូវញុំធ្វើលើ Facebook ខ្លាំងអញ្ចឹង view របស់ញុំពីច្រើនក៏ហត់ទៅ Facebook ជាង អបពេលនេះគឺខ្ញុំរត់មកកាន់ YouTube វិញខ្ញុំធ្វើมา long តាំងពីហ្មងអញ្ចឹងអ្នកទាំងអស់គ្នាអាចតាមបានវីដេអូខ្ញុំពី Facebook ក៏បានពី YouTube ក៏បានគ្រាន់តែលើ Facebook ខ្ញុំមាន content ច្រើនជាខ្ញុំ focus ច្រើនត្រីងដល់នេះសាយខ្ញុំជា partnership មួយ Facebook yeah ហើយអញ្ចឹងសម្រាប់វីដេអូដែលខ្ញុំ upload នេះខ្ញុំ recommend ឲ្យ upload អាច upload ជាប្រចាំឬមកមួយអាទិត្យឲបាន3ឬ4ក៏វាធ្វើឲ្យ audience យើងវារៀងអត់ច្រាក់ឈឿរៀងមានការចាប់អារម្មណ៍ច្រើន yeah Anyway ညို့អត់មានអីច្រើនទេអ្នកទាំងអស់គ្នាអរគុណអ្នកសម្រាប់ការតាមបានទស្សនានៅវីដេអូមួយនេះបើអ្នកពេញចិត្តកុំភ្លេចចុច Like នៅខាងក្រោមហើយធ្វើការ Subscribe Channel ខ្ញុំហើយកុំភ្លេចចូលកន្លែង Playlist បើអ្នកអស់ចង់មើលពីវីដេអូតែកត่อนជាមួយនឹង YouTuber ផ្សេងខ្ញុំធ្វើអាន6 6នេះមួយទៀត7អរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀត Bye bye